ពាក់មួយទៀតហើយចាក់ទងទៅនឹងរឿងកូនពួកកេងកងបាទនៅឈុតរបស់ក្មេងៗរតនាវិបលនៅតែសំដែងសមហើយយើងឃើញថាពួកគាត់នៅក្មេងៗទេការគាត់ពួកគាត់សំដែងបាទយើងឃើញថាចូលវគ្គថ្មីទី140បាទ105បាទនៃរឿងកូនពស់កេងកងហើយយើងឃើញនៅក្នុងនេះគឺវគ្គក្មេងៗនេះចរិតមិនខុសពីម៉ែម៉ែទេបាទតើទស្សនវិជ្ជានៅក្នុងរឿងនេះប្រហែលជាប្រិមត្តបាទនឹងហើយប្រវត្តិដែលខ្ញុំបានឃើញនៅក្នុងការសំដែងរបស់ពួកគេគឺពិតជាស័ក្តិសមមែនទែនដូចជាអ្នកសំដែងអាជីពអញ្ចឹងប៉ុន្តែអ្វីដែលយើងឃើញបន្ទាប់ពីពួកគាត់សំដែងហើយនៅឃើញទស្សនវិជ្ជាកំសត់បូករួមជាមួយនឹងទេសភាពដ៏គួរឲ្យគយគន់បូករួមជាមួយនឹងការបញ្ចេញបញ្ចូលនៅទឹកដមសំឡេងរួមជាមួយនឹងការសំដែងពោពេញទៅដោយបច្ចេកទេសខ្ពស់នៅក្នុងរឿងនេះផងដែរយើងមើលទៅពិតជាស័ក្តិសមមែនទែនសម្រាប់ការសំដែងមួយរឿងនេះសម្រាប់ក្មេងៗនៅក្នុងក្រុមរតនាវិបលពិតជាមានការស្ទាត់ជំនាញនៅក្នុងការសំដែងមែនទែនប៉ុន្តែទោះបីយ៉ាងណាក៏ដោយក៏យើងឃើញថាគាត់មានភាពប៉ិនប្រសប់ក្នុងការសំដែងដែរបើសិននេះជាពួកគាត់មានពុកម្ដាយជីដូនជីតាជាអ្នកតារាសិល្បៈនឹងអត់អីទេប៉ុន្តែពួកគាត់ដុសចេញពីការហ្វឹកហាត់របស់ក្រុមរតនាវិបលតែម្ដងបាទសូមសរសើរអំពីការហ្វឹកហាត់របស់ពួកគាត់ដែលធ្វើឲ្យគាត់មានសមត្ថភាពម្ដងសប្ដាហ៍ថ្ងៃនេះដែលជាការកត់សម្គាល់ឃើញថានេះគឺជាចំណុចដ៏ល្អសម្រាប់ការអភិវឌ្ឍកូនខ្មែររបស់យើងឲ្យកាន់តែមានភាពរីកចម្រើនតទៅមុខទៀតបាទអញ្ចឹងបើសិនជាយើងឃើញថាពួកគាត់មានសមត្ថភាពហើយយើងខំបណ្ដុះបណ្ដាលឲ្យគាត់កាន់តែមាននៅស្នាដៃឲ្យបានច្រើនហើយដូចជាម្ចាស់ផលិតកម្មផ្សេងៗអាចជួយគាត់បានដើម្បីឲ្យគាត់សម្ដែងដើម្បីពង្រឹងសមត្ថភាពរបស់កូនខ្មែរយើងផងដែរហើយណាមួយពួកគាត់ក៏ជាអ្នកសម្ដែងសមគួរសមហើយម្យ៉ាងទៀតបើសិនជាយើងបានបណ្ដុះអញ្ចឹងហើយពួកគាត់បានល្បីបាទសូមចាំថាត្រូវដឹងថានៅពេលដែលយើងល្បីគឺដោយសារតែមានអ្នកគ្រប់គ្រងនៅពេលដែលមានគ្រប់គ្រងច្រើនយើងក៏កាន់តែល្បីដូច្នេះនៅពេលដែលយើងល្បីហើយកុំមានចរិតក្រអឹតក្រទមឆ្មើងឆ្មៃទៅដាក់អ្នកដែលគេគ្រប់គ្រងយើងឲ្យសោះបាទនេះគឺជាចំណុចដែលខ្ញុំបានប្រាប់ទៅដល់អ្នកដែលសម្ដែងផ្សេងៗពីព្រោះថាយើងដឹងហើយឬគោលនៃការដែលយើងល្បីគឺកើតចេញពីអ្នកគ្រប់គ្រងយើងឯងបានអញ្ចឹងខ្ញុំក៏សូមបញ្ចប់ព័ត៌មាននេះតែម្ដងបាទដើម្បីបន្តបាននូវព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងជា Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា